បបិទ្ធព្រះអង្គជាព្រះសយាមភូមានករណាមិនមានប្រមាណសូមព្រះអង្គស្រង់សត្វលោកនេះឲ្យទានត្បិតពួកសត្វនឹងឆ្លងនៅខ្សែទឹកគឺសេចក្តីសង្ស័យបានព្រោះអាស្រ័យនៅការជួបប្រទះនឹងព្រះអង្គជាសាស្តាចារ្យផងទុកដូចជាទង់ផងដូចជាទង់ជ័យផងដូចជាប្រាសាទរបស់ពួកសត្វព្រះអង្គជាអ្នកដឹកនាំផងជាទីពឹងផងជាពំនាក់ផងជាបុគ្គលប្រសើរជាងសត្វជើងពីរផងទឹកក្នុងសមុទ្រគេអាចវាល់ដោយអលហកបានសัพបញ្ញុត្តញ្ញាណរបស់ព្រះអង្គគេមិនអាចវាល់បានឡើយគេអាចដាក់ដីក្នុងមណ្ឌលនៃជញ្ជីងហើយថ្លឹងបានឯសัพបញ្ញុត្តញ្ញាណរបស់ព្រះអង្គគេមិនអាចនឹងថ្លឹងបានឡើយគេអាចវាស់អាកាសដោយខ្សែឬដោយម្រាមដៃបានឯសัพបញ្ញុត្តញ្ញាណរបស់ព្រះអង្គគេមិនអាចនឹងវាស់បានឡើយបុគ្គលគប្បីធ្វើទឹកក្នុងមហាសមុទ្រនិងផែនដីឲ្យស្មើបានតែមិនគប្បីយកពុទ្ធញ្ញាណមកប្រកបដោយឧបមាបានឡើយចិត្តរបស់សត្វទាំងឡាយណាប្រព្រឹត្តទៅក្នុងលោកព្រមទាំងទេវលោកបបិទ្ធព្រះអង្គមានចក្ខុសត្វទាំងឡាយនោះតាំងនៅខាងក្នុងនៃសំណាញ់ញាណរបស់ព្រះអង្គបានដល់នៅពោធិញ្ញាណដ៏ឧត្តមដោយសពគ្រប់ដោយញាណណាបបិទ្ធព្រះសបញ្ញូព្រះអង្គរមែងញោមញីដែលរដ្ឋីដតីដោយញាណនោះភ្នំដែលលិចចុះទៅក្នុងមហាសមុទ្រអស់ប្រមាណ 84000 យោជន៍ខ្ពស់ឡើងក៏ប៉ុណ្ណោះដែរគេហៅថាស្ដេចភ្នំកម្ពស់ក្តីបណ្ដោយក្តីទទឹងក្តីនៃភ្នំសេនេរុនោះមានប្រមាណ100,000 កោដយោជន៍ដោយចំណែកនៃការរាប់ដ៏ល្អិតផ្នែកដែលគេតាំងទុកផ្នែកនោះក៏ដល់នៅការអស់ទៅឯសัพបញ្ញុត្តញ្ញាណរបស់ព្រះអង្គគេមិនអាចរាប់បានឡើយបុគ្គលណាពាត់ព័ន្ធទឹកដោយសំណាញ់មានក្រឡាញឹកពួកសត្វណាមួយក្នុងទឹកក៏បីតាំងនៅខាងក្នុងសំណាញ់យ៉ាងណាមិញបបិទ្ធព្រះអង្គជាមហាវីរៈបុរសពួកដេរថីជាច្រើនណាមួយស្ទុះទៅកាន់ទីសំញាំគឺទិដ្ឋិដែលវង្វេងហើយដោយការប្រកាន់មាំក៏យ៉ាងនោះដែរពួកសត្វទាំងអស់នោះតាំងនៅក្នុងខាងក្នុងសំណាញ់ញាណដ៏បរិសុទ្ធរបស់ព្រះអង្គជាគ្រឿងឃើញមិនមានអ្វីរារាំងបានរមែងមិនកន្លងនៅញាណរបស់ព្រះអង្គបានឡើយ